បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះបាទយើងខ្ញុំសូមជូនព័ត៌មានតេតិនទៅនឹងរឿងរ៉ាវនៃការបោះឆ្នោតនៅឯសហរដ្ឋអាមេរិកបាទតេតិនទៅនឹងការបោះឆ្នោតនេះផងដែរបាទនៅសហរដ្ឋអាមេរិកក៏បានជ្រួលច្របល់នៅឯស្រុកខ្មែរយើងដែលទន្ទឹងរង់ចាំទស្សនាទាំងអស់គ្នាបាទតេតិនទៅនឹងលទ្ធផលនៃការបោះឆ្នោតរបស់អ្នកទាំងពីរនៅឯប្រទេសសហរដ្ឋអាមេរិកបាទបើទោះបីជាមានការបោះឆ្នោតជ្រើសរើសប្រធានាធិបតីប្រព្រឹត្តទៅក្នុងសហរដ្ឋអាមេរិកក៏ពិតមែនប៉ុន្តែនៅក្នុងប្រទេសកម្ពុជាឯណោះវិញបាទប្រជាពលរដ្ឋកំពុងតែតាមដានអំពីការបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតបាទនៅឯសហរដ្ឋអាមេរិកយ៉ាងយកចិត្តទុកដាក់បំផុតបាទហើយបាទនៅតាមតុកាហ្វេវិញបាទពួកគេបានធ្វើការវិភាគនិងបង្ហាញពីការយល់ឃើញបាទរៀងរៀងខ្លួនដោយមានអ្នកខ្លះរហូតដល់មានការភ្នាល់គ្នាដាក់លុយថែមទៀតផងបាទនេះគឺជារូបភាពនៃការបោះឆ្នោតរបស់អ្នកទាំងពីរបាទហើយប៉ុន្តែនៅក្នុងចំណោមពួកគាត់ភាគច្រើនបានសម្លេងឆ្នោតបាទបានសម្លេងមើលឃើញអ្នកស្រីបាទ Hillary Clinton បាទខាងគណៈបកប្រជាធិបតេយ្យមានលទ្ធភាពឈ្នះច្រើនជាងលោកណាំបាទលោកត្រាំបាទលោកត្រាំខាងគណៈបកសាធារណរដ្ឋបាទទោះបីជាយ៉ាងណាមកទល់នឹងពេលនេះសម្លេងឆ្នោតរវាងបេក្ខបាទរវាងបេក្ខជនប្រធានាធិបតីទាំងពីរមានភាពប្រផិតប្រផាយគ្នាមែនទែនបាទហើយលទ្ធផលជាផ្លូវការយ៉ាងណានោះបាទនឹងចេញនៅពេលវេលាម៉ោងបន្តិចទៀតយើងខ្ញុំនឹងធ្វើការបង្ហាញនៅតារាងពិន្ទុរបស់អ្នកទាំងពីរដែលបានចេញមកហើយបាទដូច្នេះយើងសូមតាមដានទាំងអស់គ្នានៅលទ្ធផលរបស់លោកបាទលោកត្រាំនិងអ្នកស្រី B Clinton តទៅទៅនឹងការបោះឆ្នោតនៅឯសហរដ្ឋអាមេរិកបាទនេះព្រឹកមិញនេះបាទនេះគឺជាលទ្ធផលនៃការបោះឆ្នោតរបស់អ្នកទាំងពីរបាទនេះគឺជាលទ្ធផលរបស់លោកត្រាំបាទនិងអ្នកស្រី B Clinton តទៅទៅនឹងការបោះឆ្នោតនៅវេលាម៉ោង 2:15 នាទីថ្ងៃនេះហើយបាទនេះគឺជាលទ្ធផលមួយដែលលោកបាទលោកត្រាំមានសម្លេងឆ្នោតរហូតដល់266សម្លេងបាទចំណែកឯអ្នកស្រី B Clinton មានសម្លេងតែ218សម្លេងតែប៉ុណ្ណោះបាទលោកណាំត្រាំបាទលោកណាំត្រាំគាត់បានសម្លេងឆ្នោតប្រហែលជា266សម្លេងហើយបាទបើគិតជាកៅអីវិញគាត់បានទៅកាន់តំណែងបាទចិត្តបានខិតចិត្តទៅកាន់តំណែងវិមានបាទនៅកាន់តំណែងវិមានរបស់គាត់ហើយគឺសម្លេងកៅអីរបស់គាត់គឺ45កៅអីអញ្ចឹងគាត់ចិត្តបានលទ្ធផលល្អហើយបាទហើយមិនទាន់ដឹងថាអ្នកទាំងពីរមួយណាឈ្នះឬក៏ចាញ់ទេប៉ុន្តែនៅពេលនេះបាទលោកណាំត្រាំបាទមានសម្លេងឆ្នោតបាទមានសម្លេងឈានមុខបាទទៅមុខលើសលុបផងដែរបាទតេតិនទៅនឹងរឿងរ៉ាវមួយនេះបាទយើងខ្ញុំនឹងធ្វើការអាប់ដេតជាបន្តទៀតនៃការឈ្នះឬក៏ចាញ់នៃលទ្ធផលរបស់អ្នកទាំងពីរនៃការបោះឆ្នោតនៅឯសហរដ្ឋអាមេរិកបាទបំពេញបងងារមើលនៅប្រទេសកម្ពុជាយើងវិញបាទឃើញប្រជាជនខ្មែរយើងមានការតាមដានយ៉ាងខ្លាំងនៃការបោះឆ្នោតបាទហើយក៏មានប្រជាជនមួយចំនួនបានលើកឡើងគិតផងដែរថាបើសិនជាប្រទេសកម្ពុជាយើងមានការបោះឆ្នោតដោយបង្ហាញជាសាធារណៈបាទតាមកញ្ចក់ទូរទស្សន៍បាទនៅតាមដងមហាវិថីផ្សេងផ្សេងបាទឬក៏តាមវិសុខសូមឲ្យប្រកាសបាទហើយឲ្យធ្វើឲ្យយុទ្ធធម៌ដោយប្រទេសសហរដ្ឋអាមេរិកមួយនេះបាទពិតជាល្អមែនទែនបាទព្រោះប្រទេសគេមានការបោះឆ្នោតឡើងឬក៏ចុះបាទមើលឃើញភ្លាមៗប្រជាពលរដ្ឋឈរមើលតែម្ដងបាទមិនមែនដោយការបោះឆ្នោតនៅប្រទេសកម្ពុជាទេបាទអញ្ចឹងយើងចង់ឲ្យប្រទេសកម្ពុជាយើងមានការរីកចម្រើនដល់ដូចប្រទេសគេអញ្ចឹងបាទបើសិនជាលោកណាំត្រាំបាទក្នុងតំណែងកៅអី270កៅអីបាទគាត់បាន266ហើយខ្វះតែ4ទៀតបាទគាត់នឹងបានបន្ទុកពេញតែម្ដងទៅកាន់កៅអីនៅវិមានបាទវិមានរបស់គាត់បាទវិមាននៅឯសហរដ្ឋអាមេរិកហ្នឹងបាទបាន45កៅអីបាទបើសិនជាបាន270បាទហើយចំណែកការខុសត្រូវគ្នារវាងអ្នកស្រី B Clinton និងលោកណាំត្រាំបាទលោកអ្នកស្រី B Clinton ខ្វះរហូតដល់92សម្លេងទៀតទើបបានបាទ52សម្លេងទៀតទើបបានប្រហែលនឹងលោកណាំត្រាំបាទលោកណាំត្រាំខ្វះតែ4សម្លេងបាទខុសត្រូវគ្នាច្រើនមែនទែនបាទហើយយើងមើលទៅពិតជាអស្ចារ្យមែនទែននៃការបោះឆ្នោតនៅឯសហរដ្ឋអាមេរិកនៅថ្ងៃនេះបាទអញ្ចឹងសូមតាមដានជាបន្តទៀតជាមួយនឹង Channel យើងខ្ញុំនឹងធ្វើការអាប់ដេតថ្មីៗជាបន្តបាទសូមអរគុណច្រើនសូមជម្រាបលា